សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកបកស្រាយប្រធានបទដែលបានចោទសួរដោយមិត្តភ័ក្តិនៅក្នុង Facebook ដែលលើប្រធានបទការងារការដាំស្មៅការជ្រើសពូជនិងការសំចំណៃលៀបសំចំណៃគឺអត្តន័យប្រហែលនឹងហើយខ្ញុំមកនេះគឺមកបកស្រាយមួយចំណុចពីព្រមមិនចង់ឲ្យចំណាយពេលវេលាយូរពេកទៅលើមួយឃ្លីបហ្នឹងមួយវីដេអូហ្នឹងគឺទុកបកស្រាយនៅវីដេអូក្រោយអញ្ចឹងខ្ញុំសូមបកស្រាយពីចំណុចទី1ដែលគាត់លើកឡើងពីការងារដាំស្មៅអញ្ចឹងការងារជ្រើសពូជនិងលៀបសំចំណីទុកវីដេអូក្រោយអញ្ចឹងការជ្រើសរើសស្មៅមកដាំតើយើងពឹងផ្អែកលើអ្វីអ្នកខ្លះក៏ទៅតាមការឆ្លាញ់ទៅអ្នកខ្លះក៏ទៅតាមប្រព័ន្ធផ្សព្វផ្សាយទៅអ្នកខ្លះក៏ទៅដោយមិនដឹងថានឹងខ្លួនឯងចង់ដាំធ្វើអីដាំធ្វើអីមានបំណងអីគឺគ្រាន់តែគាត់ចុចគោដៅថាដាំទៅស្មៅណាក៏សັດស៊ីកើតដូចតែគ្នាប៉ុន្តែជាក់ស្ដែងស្មៅទាំងអស់មានប្រភេទនិងមានប្រយោជន៍និងបង្កើតឲ្យប្រជាកសិករឬក៏ឲ្យម្ចាស់កសិដ្ឋាននឹងបង្កើតជំរើសមានដល់ទៅ3ប្រភេទហើយ3ប្រភេទហ្នឹងគឺចាត់ថ្នាក់ដោយខ្ញុំផ្ទាល់គឺប្រភេទទី1គឺប្រភេទស្មៅដែលគេប្រើសម្រាប់ធ្វើវីលស្មៅវីលបនស៊ីស្មៅហ្នឹងមានន័យថាទិញមកគឺបាចព្រោះក្នុងព្រៃចឹងទៅឬក្នុងចំការដំណាំធំធំចឹងទៅហើយក៏ប្រឡេងសัตว์ឲ្យស៊ីនៅក្រោមដំណាំទៅគឺគេអាចប្រើមកគ្រប់គ្រងស្មៅព្រៃស្មៅចម្រាត់ចម្រៃបានហើយក៏គេអាចទាញផលដោយការចិញ្ចឹមសត្វគោឬក៏សត្វទំពាអៀនសត្វស៊ីស្មៅផ្សេងៗទៀតហើយមួយទៀតគឺប្រភេទយកទិន្នផលប្រភេទយកទិន្នផលនេះគឺផ្ដោតទៅលើតែទិន្នផលមានន័យថាទឹកដល់ជីដល់គឺទិន្នផលដល់គឺសម្រាប់អ្នកដែលមានកសិដ្ឋានចិត្តចិត្តទីក្រុងរាជធានីអញ្ចឹងគឺកសិដ្ឋានដែលមានតម្លៃដីមានតែទីតាំងដាំដុះស្មៅនឹងថ្លៃគឺมันអាចឲ្យគាត់បើកសិដ្ឋានដែលមានទំហំធំបានប៉ុន្តែចេតនាគឺត្រូវតែផ្គត់ផ្គង់ឲ្យបានបរិមាណច្រើនទៅវិញនោះគាត់គប់3ជ្រើសរើសប្រភេទស្មៅដែលមានទិន្នផលពោះពោះហើយប្រភេទទី3គឺជាប្រភេទស្មៅដែលមានធម្មពលភ្ជាប់ទៅជាមួយពោះពីព្រោះពាក្យថាស្មៅនេះគឺមិនសូវនិយាយដោតទៅលើធម្មពលទេប៉ុន្តែមានអំបោផ្សេងៗទៀតមានគូសារបស់រុក្ខជាតិផ្សេងៗទៀតដែលយើងយកមកធ្វើជាចំណីសត្វយើងអាចចាត់ចូលវាថាជាស្មៅគោបានដែរគឺវាមានធម្មពលពោះពោះហើយប្រភេទស្មៅហ្នឹងគឺសម្រាប់កសិដ្ឋានដែលគេមិនចង់លាយចំណីអីកសិដ្ឋានដែលគេមានសមត្ថភាពលទ្ធភាពគ្រប់គ្រងដំណាំចំណីសត្វហ្នឹងបានល្អប្រសើរគេនឹងចាត់យកដំណាំប្រភេទទី3នេះហើយដំណាំប្រភេទទី3នេះក៏មិនមែនសម្រាប់អ្នកដែលមានផ្ទៃដីទូទាត់ដែរអញ្ចឹងដើម្បីឲ្យដឹងថាតើយើងត្រូវជ្រើសរើសដំណាំស្មៅប្រភេទទាំង3ប្រភេទហ្នឹងតាមរបៀបណាហើយដូចជុំនិយាយមិញគឺក្នុងប្រកកំណត់របស់ខ្ញុំគឺ3ចំណុចនឹងប៉ុន្តែមកឲ្យលំអិតបន្តទៀតគឺយើងត្រូវផ្ដោតលើប្រភេទកសិដ្ឋានដែរតែយើងកសិដ្ឋានរបស់យើងគឺជាកសិដ្ឋានបែបម៉េចដូចជាយើងជ្រើសរើសរោគស្មៅយកស្មៅទី1យើងត្រូវតែជាកសិដ្ឋានដែលមានចម្រុះ
មានន័យថាមានដំណាំឈើផ្លែផងហើយក៏មានសត្វលក្ខណៈថាជាសត្វគួបផ្សំផងហើយប្រភេទស្មៅទី1នេះយើងអាចផ្ដោតលើទិន្នផលបានទេហើយជាទូទៅម្ចាស់កសិដ្ឋានត្រូវតែរំពឹងផលមានន័យថាស្មៅមកវិញគឺសម្រាប់គោមួយក្បាលទៅ5ក្បាលតែប៉ុណ្ណោះហើយផាត់ស្មៅប្រភេទនោះមានប្រភេទទៀតទៀតដូចជាប្រភេទរូស៊ីប្រភេទមូឡាតូហើយប្រភេទស្មៅផ្សេងផ្សេងទៀតស្មៅស្រុកស្មៅព្រៃស្មៅក្នុងស្រុកក៏បានដែរឬស្មៅជើងក្រាស់ឬក៏ស្មៅអ្វីស្មៅជៀនយើងយកគ្រាប់វាទៅព្រោះទៅបាច់ធ្វើវាស្មៅបានដូចគ្នាទេប៉ុន្តែមិនយើងមិនអាចផ្ដោតទៅលើទិន្នផលស្មៅមកចិញ្ចឹមគោបានទេគឺយើងគន់តែថាប្រើប្រាស់វាជាបង្កើនលទ្ធភាពមានន័យថាបង្កើនលទ្ធភាព production របស់ដីហើយប្រភេទកសិដ្ឋានជាងនេះគឺច្រើនតែចិញ្ចឹមមេពូជណាបើយើងមិនអាចយកទៅបំពន់គោបានទេបើសិនតែយើងដាំស្មៅពូជហើយបំពន់គោមានន័យថាយើងពិតជានឹងចំណាយពេលវេលាច្រើនហើយប្របានផលមកវិញក៏វាមិនច្រើនមានន័យថាយើងនឹងចំណាយពេលវេលាច្រើនទំហំនៃការចំណាយពេលវេលាគឺច្រើនការថែទាំផ្ទៃដីធំតែបានផលមកវិញតូចហើយចិញ្ចឹមគោបានតូចណាប៉ុន្តែវាងាយស្រួលសម្រាប់ពលកម្មមានន័យថាយើងក៏ចំណាយពលកម្មតិចដែរទៅលើការងារបែបហ្នឹងហើយទំហំកសិដ្ឋានមានន័យថាយើងត្រូវជ្រើសមើលថាទំហំកសិដ្ឋានដូចនិយាយឬខាងដើមបើកសិដ្ឋានយើងតូចតែយើងប៉មប្រាថ្នាការងារដាំប៉មប្រាថ្នាការងារចិញ្ចឹមសត្វគោបានច្រើនយើងក៏បីជ្រើសរើសប្រភេទនេពៀហ្នឹងហើយហើយបានជ្រើសរើសនេពៀពួកយើងដឹងច្បាស់ហើយថានេពៀគឺជាអំបោស្ដេចស្មៅ King Grass នេពៀនេពៀផាឈុំដែលគឺជា Super នេពៀបច្ចុប្បន្នហើយយើងមាននេពៀ CO2 CO1 នេពៀ Taiwan នេពៀច្រើនឲ្យតែអំបោស្មៅដែលខ្វាយយើងថា King Grass King Grass នឹងគឺជាអំបោនេពៀហ្នឹងហើយហើយគប់3ជ្រើសរើសយកពូជដែរកើតក្រោយបំផុតនៃតកូលនឹងមានន័យថាឆ្នាំនេះស្អីដែលកើតពីបង្កាត់បានចេញពីតកូលនេពៀហ្នឹងគឺយើងយកមកដាំមកពីព្រោះដូចយើងដឹងហើយយើងដូរសេរីខោអាវបែនតាទូរស័ព្ទហេតុអីបានជាគោយើងមិនដូរពូជស្មៅឲ្យមានន័យថាយើងមិនទាន់សម័យនៃពូជស្មៅក៏យើងមិនកុំសុបិនថានឹងកសិដ្ឋានរបស់យើងល្អប្រសើរដូចគេប៉ុន្តែភាពពេញនិយមនៃការដោះដូរពូជស្មៅនេះក៏ត្រូវសមត្ថភាពគ្រប់គ្រងស្មៅមកវិញដែរវាត្រូវការការគ្រប់គ្រងជីគ្រប់គ្រងដីគ្រប់គ្រងទឹកឲ្យមានឲ្យល្អប្រសើរឲ្យបានត្រឹមត្រូវទើបអាចស្មៅនឹងវាផ្ដល់ទិន្នផលដូចនៅក្នុងទ្រឹស្ដីដែលគេចារមកឲ្យស្ដាប់ដូចគ្នាហើយទី3គឺយើងក៏អាចចុចយកចំណុចមួយមកគិតដែរគឺបរិមាណសត្វត្រូវចិញ្ចឹមមានន័យថាតើយើងចង់ចិញ្ចឹមសត្វបរិមាណប្រព័ន្ធណាប្រមាណក្បាលនៅក្នុងកសិដ្ឋានរបស់យើងអញ្ចឹងគឺវាមានអត្តពលទៅលើពូជស្មៅដែលយើងជ្រើសរើសនឹងឯងមានន័យថាបើយើងចង់បានភាពងាយស្រួលក្នុងកសិដ្ឋានចិញ្ចឹមគោពូជដែលមានភាពងាយស្រួលមិនមានគ្រឿងយន្តកសិកម្មធន់ធ្ងន់ដែលអាចច្រូតកាត់ទិន្នផលបានរាប់រយតោនមហិតាយើងគន់តែចិញ្ចឹមគោប្រឡេងអញ្ចឹងវាមានអត្តពលទៅលើពូជស្មៅដែលយើងនឹងជ្រើសរើសមួយទៀតការគ្រប់គ្រងដីជីទឹកអសមត្ថភាពនៃការគ្រប់គ្រងដីទឹកជ
ជីវាក៏មានអត្តពលនៃការជ្រើសរើសពូជស្មៅរបស់យើងដែរមិនមែនមានន័យថានេះពីដែលមានទិន្នផល4ទៅ600ទៅ800តោនដែលគេដាំបានយើងដាំបានដូចគ្នានោះទេគឺមានន័យថាសក្តានុពលរបស់ប្រភេទនេះពីហ្នឹងគឺវាមានទិន្នផលខ្ពស់ដែលអាចចិញ្ចឹមគោបានដល់ទៅ40បាសម្រាប់គោពូជហើយនឹងអាចចិញ្ចឹមគោបំពន់បានដល់ទៅរាប់រយក្បាលពីដី1ហិកតាអញ្ចឹងគឺយើងជ្រើសរើសនេពីប៉ុន្តែដាំយ៉ាងម៉េចគ្រប់គ្រងកសានមិនលាយចំណីឲ្យម៉េចដោយប្រើស្មៅនេពីហ្នឹងអាចមកពិភាក្សាអាចមករៀនជាមួយខ្ញុំបានហើយមួយទៀតការគ្រប់គ្រងកសិដ្ឋានមានន័យថាអសមត្ថភាពគ្រប់គ្រងកម្លាំងពលកម្មពលឬក៏កម្លាំងពលកម្មនៅក្នុងកសិដ្ឋានពុំមានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងកសិដ្ឋាននោះគឺវានឹងមានអត្តពលទៅការជ្រើសរើសពូជស្មៅដូចគ្នាដែរអញ្ចឹងការជ្រើសរើសពូជស្មៅគឺត្រូវពឹងផ្អែកទី1ប្រភេទកសិដ្ឋានរបស់យើងតែយើងចង់ចិញ្ចឹមយើងចង់បើកសិដ្ឋានបែបម៉េចទី2ទំហំកសិដ្ឋានរបស់យើងហើយនឹងលទ្ធភាពផលិតបានប្រព័ន្ធណាចង់បានផលិតគោបានប្រមាណ100បានក្នុងដី1ហិកតាហ្នឹងទី3បរិមាណសត្វត្រូវចិញ្ចឹមនឹងហើយវាដូចជាទំហំកសិដ្ឋានវាដូចជាគ្នាទេមានន័យថាដីទូចចង់វាមានទំនាក់ទំនងគ្នាហើយការគ្រប់គ្រងជីដីទឹកមានន័យថាបង្កើនលទ្ធភាពគ្រប់គ្រងនឹងបានល្អប្រសើរទិន្នផលមកវិញក៏បានល្អប្រសើរដូចគ្នាមួយទៀតគឺការគ្រប់គ្រងកសិដ្ឋាននឹងចង់ដោតទៅលើកម្លាំងពលកម្មចង់ផ្ដោតទៅលើគ្រឿងយន្តកសិកម្មបើយើងគ្មានទេយើងក៏មិនត្រូវរំពឹងផលច្រើនពេកដែរព្រោះការគ្រប់គ្រងកម្លាំងពលកម្មនឹងគ្រឿងយន្តកសិកម្មនេះគឺវាតាក់ទងនៅពេលដែលយើងដាំដោតនៅពេលដែលយើងប្រមូលផលនៅពេលដែលយើងវេចខ្ចប់ទុកជាដើមយើងមិនអាចប្រើដៃពីរទៅចាប់ស្មៅរាប់រយតោនច្រកក្នុងមួយថ្ងៃតែម្នាក់ឯងបានដែរហើយទាំងអស់នឹងក៏វាតាក់ទងទៅនឹងទុនវិនិយោគរបស់យើងនៅពេលវេលារបស់យើងដែរអញ្ចឹងសរុបសេចក្តីមកការជ្រើសរើសពូជស្មៅគឺត្រូវតែសំឡឹងដោយគោល3ដែលជាអ្វីដែលខ្ញុំចាត់ថ្នាក់ដោយខ្លួនឯងទី1គឺយើងជ្រើសរើសពូជប្រភេទបើធ្វើវាលស្មៅទី2ពូជដែលមានទិន្នផលខ្ពស់ទី3ពូជដែលមានធម្មពលមកជាមួយហើយបើចង់លំអិតមានន័យថាបើចង់លំអិតការងារដាំដុះនឹងគឺដាំយ៉ាងម៉េចដាក់ជាម៉េចយើងមិនដឹងថាអ្នកដែលកំពុងមើលវីដេអូនឹងជ្រើសរើសពូជណាមួយនៅក្នុងចំណោម3ប្រភេទហ្នឹងព្រោះមួយប្រភេទមានច្រើនពូជមួយប្រភេទមានច្រើនពូជមួយប្រភេទមានច្រើនពូជអញ្ចឹងការងារដាំដុះការងារគ្រប់គ្រងទឹកដីជីជំងឺក៏វាខុសគ្នាដែរអញ្ចឹងបើចង់លំអិតជ្រើសពូជណាមួយហើយទំនាក់ទំនងខ្ញុំពភាសានឹងរោគដំណោះស្រាយនឹងរោគបច្ចេកទេសដាំដុះឲ្យបានទិន្នផលដូចដែលយើងប្រាថ្នាដែរមានតែដែលយើងចង់បានដែរអញ្ចឹងអរគុណអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរងចាំដាប់ចូលនិចបន្ទាប់នៃការងារចិញ្ចឹមពូជដែលបានជ្រើសរើសប្រធានបទដោយមិត្តភ័ក្តិម្នាក់នៅក្នុង Facebook របស់ខ្ញុំអញ្ចឹងវីដេអូបន្ទាប់នេះដោយដាច់ហង្ការមានថាអូតូម៉ាទិកគឺត្រូវតែទៅការជ្រើសរើសពូជអរគុណអ្នកទាំងអស់គ្នាបាយបាយ